ปะเพียตังสหัตเตตังสุขโนกายกรรมังวิจากรรมังปะเตะเคนังปะเตะเคนังมโนกรรมังปะนิทีเตปะเตะปะเตะเคนานิกัตวาลลภัตตะเทปะเตะเทเนโสมานุโมตเนียខ្ញុំប្រការណាសូមអ្នកមសការចំពោះព្រះដ៏មានព្រះភាពដែលព្រះអង្គជាព្រះអរហន្តព្រះសម្មាសម្ពុទ្ធព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយគោរពសម្មាដោយជីវិតសពសពកាហើយនៅសូមក្រាបថ្វាយបង្គំចំពោះប្រគុណម្ចាស់គ្រប់ព្រះអង្គទាំងគ្រប់ឋានានុក្រមទាំងអស់ក្នុងខេត្តបាត់ដំបងយើងនេះក្រោមអធិបតីភាពរបស់ព្រះអង្គគ្រូព្រះមេគុណខែដែលព្រះអង្គជាអធិបតីសង្ឃជាសង្ឃនាយកជាដើមហើយនឹងសូមក្រាបថ្វាយបង្គំចំពោះលោកម្ចាស់គ្រប់ព្រះអង្គតែព្រះអង្គតែងតែមានបតីខិតខំប្រឹងប្រែងណាស់ព្យាយាមនិមន្តមកដើម្បីគង់សិក្សាផ្ទាល់ក្នុងសាលារៀនសតិប្បដ្ឋាននេះតែឥឡូវនេះមានលោកម្ចាស់និមន្តមកពីគិរីរម្យលោកមុនមកដើម្បីមកគង់សិក្សាដោយសពសពដងដែរដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងហើយក៏សូមគោរពចំពោះលោកគ្រូប្អូនធម្មាចារ្យហើយចម្រើនសូមគោរពចំពោះលោកគ្រូអ្នកគ្រូ
លោកតាលោកយាយលោកមីនិងអ្នកមីងបងប្អូនប្រុសស្រីពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ក៏ដូចគ្នាមានសេចក្តីព្យាយាមក្រៃលែងណាស់គឺប្រឹងប្រែងដើម្បីមកសិក្សាផ្ទាល់នៅក្នុងសាលារៀនសតិប្បដ្ឋានខេត្តបាត់ដំបងនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏យ៉ាងក្រៃលែងថ្ងៃនេះជាថ្ងៃសៅរ៍៣កា៣រោចខែពិសាឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី25ខែឧសភាគ្រិស្តសករាជ2024គឺជាថ្ងៃដែលលោកម្ចាស់គ្រប់គ្រប់ព្រះអង្គនិងយើងខ្ញុំបករណាទាំងឡាយមានលោកគ្រូអ្នកគ្រូជាដើមមកជួបជុំគ្នាទៀតដើម្បីសិក្សារៀនសូត្រក្នុងព្រះអស់របស់ព្រះអង្គដើម្បីឲ្យបានយល់អំពីការប្រកាសនៅព្រហ្មចរិយធម៌ដែលព្រមទៅដោយអត្តនិងភ្ជិញជាអ្នកបរិបូរគ្មានខ្វះហើយបរិសុទ្ធទៀតការដែលបានយល់នៅព្រហ្មចរិយធម៌នេះឯងព្រហ្មចរិយធម៌នេះវាចែកជា2សាសនាព្រហ្មចរិយធម៌មួយហើយណាមគ្គព្រហ្មចរិយធម៌មួយចំពោះសាសនាព្រហ្មចរិយធម៌គឺត្រង់ដែលយើងមកស្ដាប់នៅធម៌ទាំងឡាយដែលព្រះអង្គទ្រង់សម្ដែងជាបរិយត្តិចំណេះចេះដឹងរបស់យើងត្រឹមតែយល់ទៅតាមព្រះបរិយត្តិនេះមិនអាចលះបង់នៅកិលេសសួនតួរបស់ខ្លួនយើងបានឡើយតលតែយើងឈានចូលមកមគ្គព្រហ្មចរិយធម៌ថែមទៀត
មគ្គព្រហ្មចរិយធម៌នេះឯងគឺជាធម៌ដែលប្រព្រឹត្តទៅកាន់មគ្គជាឋានលោកុត្តរៈនឹងហើយមគ្គដែលប្រព្រឹត្តទៅដើម្បីលោកុត្តរៈនេះឯងគឺយើងនាំគ្នានិយាយពីឋានៈទាបបំផុតហ្នឹងគឺវិបស្សនាផ្ដើមពីការអប់រំចម្រើននៅវិបស្សនាដែលវិបស្សនានេះគឺមានបាតគឺសិលដែលជាសិលវិសុទ្ធិនិងចិត្តវិសុទ្ធិបានដល់សមាធិបានដល់សមាបត្តិជាដើមណា1ហើយទាំងអស់នឹងតើតើយើងស្ដាប់នៅព្រះអស់របស់ព្រះអង្គឃើញយល់នៅព្រះអស់របស់ព្រះអង្គណាទ្រង់ប្រកាសអំពីព្រហ្មចរិយធម៌កណ្ដាយើងរួមឃើញទេមិនដឹងជាយើងត្រូវប្រតិបត្តិយ៉ាងណាទេអ្នកដែលរោគមិនឃើញនៅព្រហ្មចរិយធម៌របស់ព្រះអង្គនឹងឯងបានចេះចេះតែនាំគ្នាធ្វើជាកម្មវិធីនេះជាកម្មវិធីនោះផ្សេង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 ចឹងទៅប៉ុណ្ណឹងនឹងមិនបានចូលទៅក្នុងការប្រព្រឹត្តប្រតិបត្តិនៅមគ្គព្រហ្មចរិយធម៌នេះឡើយនឹងចេះតែនាំគ្នាធ្វើតែនឹងជាសេចក្តីសមត្ថកម្មដែលយើងមកជួយជុំគ្នានៅសាលារៀនសតប្រធានខេត្តបាត់ដំបងហ្នឹងគឺយើងក្តាប់នៅសេចក្តីប្រពន្ធហ្នឹងគឺយើងត្រូវចេះយើងត្រូវយល់ចេញអំពីព្រះអង្គរបស់ព្រះអង្គហើយនឹងមួយអន្លើការបញ្ចែបញ្ជុលបង្ហាញអំពីព្រះអដ្ឋកថាណាដូចជាយើងបានធ្លាប់លើកយកមកហើយព្រះអង្គទ្រង់សម្ដែងមកថាលោភោទោសោចៈโมหะจะปุริสังปาปเจตนังหังสันเตอัตตสัมภูตังตัจจสารังเว
សម្ផលន្តិព្រះអង្គទ្រង់សម្ដែងថាលោកភៈក្តីតោសៈក្តីមោហៈក្តីតែពីណាកើតអំពីអត្តភាពកើតអំពីអត្តភាពកាលណាវាកើតអំពីអត្តភាពហើយព្រះអង្គបញ្ជាក់ព្រះអង្គទ្រង់បញ្ជាក់អំណាចរបស់វាតែងបៀតបៀនតែងបៀតបៀននៅបុរសដែលមានចិត្តអាក្រក់ដូចជាដើមឫស្សីត្រូវវិនាសអាស្រ័យផ្លែរបស់ខ្លួនដោយផ្លែរបស់ខ្លួនដូច្នោះអញ្ចឹងបានសេចក្តីថាឲ្យទីណេណាមានអត្តភាពហើយប្រព្រឹត្តដោយចិត្តអាក្រក់ហើយលោភៈទោសៈនៅមោហៈគ្មានសំចៃដែរយេវាត្រូវតែបៀតបៀតបៀនណាមែនទេត្រូវតែបៀតបៀនណាឲ្យតែយើងឲ្យតែយើងមានចិត្តអាក្រក់ហើយយើងចិត្តអាក្រក់ហ្នឹងគឺយើងស្ដាប់បានដែរកាយក៏វាជាកាយទុច្ចរិតតើវាចិត្តក៏វាចិត្តទុច្ចរិតតើហើយចិត្តហ្នឹងក៏ជាមាណោទុច្ចរិតតើហើយនៅក្នុងទុច្ចរិតទាំងអស់ហ្នឹងមានអីជាហេតុក្នុងទុច្ចរិតទាំងអស់ហ្នឹងមានអីជាហេតុមានអីជាតួហេតុល្អមានលោភៈជាតួហេតុមានមោទសៈជាតួហេតុមានមោហៈជាតួហេតុហើយហ្នឹងហើយដែលព្រះសម្ដែងថាតែងបៀតបៀននៅបរោះដែលមានចិត្តអាក្រក់ឃើញគឺវាឲ្យផលបដិសន្ធិនៅក្នុងទុគតិផងហើយវាចងរូបរិទ្ធមិនឲ្យរួចផុតអំពីវត្តដាក់ទុកផងមែនទេកាកាបៀតបៀនរបស់វាហ្នឹងអញ្ចឹងព្រះអង្គទ្រង់សម្ដែងយ៉ាងណាដែលបងសម្ដែងថាលោភៈទោសៈនិងមោហៈកើតឡើងអំពីអត្តភាពរមែងបៀតបៀននៅបរោះដែលមានចិត្តអាក្រក់ដូចដើមឫស្សីវិនាសព្រោះផ្លែរបស់ខ្លួនឯនេះព្រះអង្គសម្ដែងអំពីទោសរបស់អីទោសរបស់អត្តភាពមែនទេអារឿងលោភៈទោសៈវាដឹងតែវាអាក្រក់ហ្នឹងហើយក៏ប៉ុន្តែគឺវាមានអត្តភាពនេះជាទីតាំងណាស់កូនចាវាមានអត្តភាពនេះជាទីអាស្រ័យ
មានអត្តភាពនេះជាប្រភពមិនចឹងហើយបើមានអត្តភាពនេះជាទីអាស្រ័យមានអត្តភាពនេះជាទីប្រភពដើម្បីកុំឲ្យមានរាគៈទោសៈមោហៈតទៅទៀតយើងត្រូវកំចាត់អីកំចាត់អត្តភាពមិនចឹងកែអូនយើងត្រូវកំចាត់នៅអត្តភាពកំចាត់អត្តកំចាត់នៅអត្តភាពដូចជាកំចាត់នៅលោភៈទោសៈនិងមោហៈដែរដូចគ្នាមែនទេកំចាត់នៅអត្តភាពដូចជាកំចាត់នៅលោភៈទោសៈនិងមោហៈហើយលោភៈទោសៈនិងមោហៈនេះដែលកំចាត់បងបានដាច់ស្រឡះមិនមានសេះសល់ទៅបានអាស្រ័យអីអាស្រ័យពីនេះពីមិនយ៉ាងឃើញទេកាលណាមិនមានព្រះនិព្វានជាធម្មជាតិព្រះនិព្វានគឺជាគុណជាតិមួយដែលមានសភាពដែលមានសភាពសង្សពសង្ខារសមថោសពសង្ខារសពថោជាធម្មជាតិស្ងប់រងាប់ដល់អីរកស្ងប់រងាប់នៅសង្ខារទាំងពួងវិញហើយអត្តភាពនោះវាជាសង្ខារវិញព្រះនិព្វានជាគុណជាតិមួយដែលមានលក្ខណៈសព្វសង្ខារសមថោអោមានលក្ខណៈជាអីទៀតថាមានលក្ខណៈជាឧបទុបនិសិកោគឺការកំចាត់បងនៅឧបធិការកំចាត់បងនៅឧបធិសពូបទេនិសកោធ្លាប់ប្រើពាក្យនឹងហ្នឹងហួនធ្លាប់លឺភ្លេចបាត់ដែរហ្នឹងគឺប្រែមកថាជាទីកំចាត់បងនៅឧបធិទាំងពួងព្រះនិព្វានជាទីអស់ទៅនៃតណ្ហាតណ្ហាវិរិយកោព្រះនិព្វានជាទីប្រសាទៅនៃរាគៈនិរោធោព្រះនិព្វានជាទីរលត់នៅកិលេសចឹងវាមិនមែនតែអស់អត្តភាពណាកិលេសក៏វារលត់ហើយនឹងព្រះនិព្វានជាទីប្រសទៅនៃតណ្ហាឈ្មោះថាវិញ្ញាណនឹងឯងឃើញទេអញ្ចឹងព្រះពុទ្ធសាសនាមានអីជាទីបំផុតឃើញទេព្រះនិព្វានជាបរិយោសាននៃព្រហ្មចរិយាធម៌ទៅដល់កន្លែងហ្នឹងបានដល់ទីបំផុត
ហ្នឹងយើងសិក្សាយើងក្តាប់អញ្ចឹងយើងមានទិសដៅល្អអញ្ចឹងហ្នឹងណាចឹងខ្ញុំវាយល់ហ្នឹងយល់ឃើញព្រះអង្គទ្រង់បង្ហាញឃើញទោសរបស់អត្តភាពហើយទោសរបស់អត្តភាពនេះព្រះអង្គឃើញប្រយោជន៍អាស្រ័យព្រះនិព្វានដែលត្រូវរលត់មិនមានសេសសល់ហើយព្រះនិព្វាននេះជាផលរបស់ឯងឡោនឹងព្រះនិព្វានជាផលរបស់វិវត្តគីមិកោសល់មែនទេជាផលរបស់អរិយមគ្គប្រកបដោយអង្គ8ប្រការជាផលរបស់វិបស្សនាអញ្ចឹងយើងមកនាំគ្នាចម្រើននៅវិបស្សនាសួរថាខុសឬក៏ត្រូវ 100% មិនទេអ្នកគ្រូហ្នឹងហើយធ្វើខុសអំពីវិបស្សនាគឺអត់ត្រឹមត្រូវទេយល់ទេមកចម្រើននៅវិបស្សនាគឺជាការចម្រើនត្រូវណានេះចម្រើនត្រូវធ្វើអ្វីខុសអំពីការចម្រើននៅវិបស្សនាគឺអត់ត្រូវនឹងហើយបកេថាមួយទៀតអានេះស្អីយើងកត់ហើយណាខ្ញុំរំលឹកហើយខ្ញុំខ្លាចតែខ្លាចភ្លេចអស់នៅថ្ងៃវិសាបូជាព្រោះខ្ញុំពឹងខ្លាចវិសាបូជាខ្ញុំអត់បានមកខ្លាចខ្លាចភ្លេចអស់ទាំងទៅអមួយទៀតរបស់សំណែងមករិយកោចៈតោសោចៈអេតោនិទាននិទាននឹងនិទាននេះយើងប្រែថាហេតុនិទាននេះរិយកោចៈតោសោចៈអេតោនិទាននេះអរតិរតិលោមហង្សោអេតោជាតោអេតោសមុថាយៈមណោវិតកាកុមារកាធិង្គមិវសចន្តិតេឃ្លានឹងព្រះអស់របស់ព្រះអង្គនឹងក៏ប្ររស់ដែរជួជួជើងជួយហើយជួជើងជួនេះហើយនោជើងតស្រៈអីទៅតដាក់ស្រៈអីប្រែមកថាម៉េចរិយគេតសៈមានអីល្អមានអត្តភាពជាហេតុនៅផ្ទះនឹងអរិគិសាសួររឿងជាហេតុអីនឹងឯងហេតុថាដូចជាបច្ច័យអីនឹងមានកន្លែងខ្លះដូចមានកន្លែងខ្លះក៏មិនគួរដូចទេរឿងហេតុ
ពាក្យហេតុនិងពាក្យបច្ច័យនេះណានឹងគឺក្នុងមហាប្រធានហ្នឹងគឺថាហេតុហ្នឹងជាតួហេតុ6ហ្នឹងគឺដែលតួជាបច្ច័យគេហៅហេតុបច្ច័យយល់ទេចា៎ហ្នឹងហើយក្រៅអំពីនោះគេប្រើពាក្យតែបច្ច័យទេតែចង់គូបជាមួយនឹងហេតុទៀតក៏អត់ស្អីរឿងតោះគ្នាដែរណាជាហេតុជាបច្ច័យនឹងអត់អត់អីទេនឹងអត់អីទេហ៎អត់អីទេតែកាន់តែចំពោះហេតុតែបច្ច័យត្រូវតែនិយាយហេតុនឹងជាតួបច្ច័យណែហើយដល់តីដល់តីទៀតណាយើងអាចនិយាយស្ដាប់គ្នាបានចង់និយាយជាហេតុក៏បានចង់និយាយជាបច្ច័យក៏បានយល់តែកន្លែងនេះមួយអ្នកគ្រូកន្លែងនេះមួយកន្លែងមេកសាច់និងមេកសាច់និងនិរោធសាច់នេះអត់និយាយបច្ច័យបានទេកន្លែងនេះទៅចាំណាមីងកុំនិយាយថាមគ្គសាច់ជាបច្ច័យដល់និរោធសាច់អូម៉ែនគ្រោះថ្នាក់ធំហ្មងគឺមគ្គសាច់ជាហេតុឃើញជាហេតុអីវាជាទៀតមិនជាហេតុឲ្យកើតនិរោធសាច់ទេមិនប្រើពាក្យកើតទេណាហ្នឹងគឺជាហេតុឲ្យដល់នៅនិរោធសាច់អានឹងយើងថាអញ្ចឹងទៅវាសមអញ្ចឹងតែម្ដងវាត្រូវយល់កុំឲ្យថាជាហេតុឲ្យកើតនិរោធសាច់អានឹងគឺព្រះនិព្វានវាមាននេះវាមានហេតុរបស់វាគឺនេះគឺមេគឺព្រះនិព្វាននឹងមានស្រេចហើយព្រះនិព្វានណាដែលមានផ្លូវរបស់ព្រះអង្គជាមេកសាច់ណាជាហេតុធ្វើឲ្យទៅដល់អានឹងនឹងយល់ត្រូវអញ្ចឹងតើអត់មានទេមែនមានមេតើមានព្រះនិព្វានទេពាក្យហ្នឹងគឺអត់ត្រូវពីព្រោះហើយខ្ញុំចង់ដោះស្រាយទៀតកាលណាដោះស្រាយទៅវាប៉ះពាល់ហ្នឹងប៉ះពាល់ទៅវិញនំតែចំណេញដល់
អ្នកដែលជឿចំណែងដល់អ្នកដែលមានកាន់ពុទ្ធសាសនាវិជ្ជាណែងនឹងថាបើនិយាយថាមានព្រះនិព្វានតើមានអ្នកអានេះត្រូវអត់ត្រូវវិញឃើញពិតមែនណាយើងនិយាយអញ្ចឹងក៏ប៉ុន្តែបើអត់មានព្រះនិព្វាននេះធ្វើផ្លូវតរណាបើអត់មានព្រះនិព្វានទេទៅរមមគ្គទៅណាស្រាប់តោះនេះចាក៏ប៉ុន្តែខ្ញុំចង់បកស្រាយឯងហ្នឹងក៏តែខ្ញុំប្រាប់ថាមែនមានមគ្គទៅមានព្រះនិព្វានព្រះអង្គទ្រង់សម្ដែងហើយនៅអជាតសោតគឺព្រះអង្គទ្រង់សម្ដែងហើយមនីវិខទាំងឡាយហើយបើសិនជាអត់មានអជាតាំងអភូតាំងអសង្ខតាំងមិនមានហើយនេះការប្រព្រឹត្តនៅព្រហ្មចរិយាធម៌នេះក៏មិនប្រកបនៅក្នុងលោកឡើយនេះការប្រព្រឹត្តព្រហ្មចរិយាធម៌ហ្នឹងមិនមែនហ្នឹងហើយបងសុំថាអត់មាននៅក្នុងលោកទេបើសិនជាអជាតាំងអភូតាំងអសង្កតាំងអត់មានទេហើយអជាតាំងភូតានអភូតានឹងព្រះនិព្វានយើមានព្រះនិព្វានបានគេធ្វើផ្លូវទៅរកព្រះនិព្វានកន្លែងហ្នឹងតែខ្ញុំមិនប្រកែកយល់ឈ្នះយល់ចាញ់ទេតែណាយល់មិនក៏យល់ទៅណាចាប់បានមិនក៏ថាទៅតែប៉ុន្តែបើសួរខ្ញុំខ្ញុំប្រាប់ថាមិនត្រូវគាត់ថាមិនត្រូវតែប៉ុណ្្នឹងឯងយល់ណាយល់ឬក៏យ៉ាណាវាដូចជាវាដូចជាយើងដើររុកក្នុងព្រៃធំចឹងរុកទៅទៅឃើញបឹងមួយស្លាប់ព្រៃហើយទឹកឲ្យថ្លាស្អាតដែលអញ្ចឹងទៅយើងមិនត្រឡប់មកស្រុកវិញថាអូនៅក្នុងព្រៃនេះមានបឹងមួយធំណាអញ្ចឹងនាំគ្នាធ្វើអីធ្វើផ្លូវដើម្បីទៅដល់បឹងដើម្បីប្រើប្រាស់ទឹកនឹងឯងទាំងអស់គ្នាអញ្ចឹងគោចាត់ណាណែហើយបើសិនជាយើងធ្វើផ្លូវអត់ដឹងបឹងនៅណាទេយើងទៅរួចណាតែឃើញវាអំពុស៊ីអញ្ចឹងណាអ្នកគ្រូយល់យល់ទេណែមែនមានមគ្គធ្វើមានព្រះនិព្វានទេអានឹងតាមការយល់របស់យើងទេតែព្រះអស់របស់ព្រះអង្គសម្ដែងបដិសេធរួចអស់ហើយណែព្រោះតែនៅក្នុងកលែងនេះខ្ញុំគ្រាន់តែវិជ្ជាចង់ជឿថាបើប្រើពាក្យហេតុជាមួយនឹងមគ្គតសាច់និងនិរោធសាច់មិនអាចប្រើពាក្យបច្ច័យបានទេខ្ញ
ញុំកន់អាហាបណ្ដឹងនឹងត្រូវវិញនឹងតើតមានដំណើអរិយមគ្គមានផ្លូវអរិយមគ្គបានទៅឃើញបានទៅដល់ព្រះនិព្វាននឹងត្រូវឥតខ្ចោះនឹងត្រូវណាហើយបើប្រើជាមួយនឹងពាក្យហេតុហើយអ្នកគ្រូកុំប្រើជាហេតុឲ្យកើតនៅនិរោធសាសកុំប្រើពាក្យឲ្យកើតដល់សោះយល់ទេតើប្រើជាហេតុធ្វើឲ្យដល់ជាហេតុធ្វើឲ្យឃើញអានឹងបាននឹងបានកុំឲ្យប្រើពាក្យកើតកុំឲ្យប្រើពាក្យបច្ច័យនឹងឲ្យយើងប្រើត្រូវយូរយូរទៅវាសមហើយវាសមត្រូវហ៎ប្រើយូរយូរទៅអាការយល់ជាជ្រាបជាទៅលេងឆ្ងល់ឡើយលេងឆ្ងល់ឡើយមែមិនបានសេចក្តីថាមែនឹងមែមិនបានសេចក្តីថាមែនេះឯងបើមិនមានមែទេព្រះនិព្វានក៏មិនមានមិនមែនបានសេចក្តីថាទេមានមែទៅមានព្រះនិព្វានមិនបានសេចក្តីថាអញ្ចឹងទេណាដែលព្រះអង្គគ្រាន់តែថាមែជាហេតុព្រះនិរោធសច្ចាផលនឹងណាមិនបញ្ចេញមកដូចអញ្ចឹងបានទេណានឹងអញ្ចឹងវាគ្រាន់តែជាហេតុក្នុងដំណើរឲ្យទៅឃើញឲ្យទៅដល់ដោយសមាលីឯថាអញ្ចឹងតែមិនអាចពោលមកថាមានមេទៅមានព្រះនិព្វានអត់អាចថាអញ្ចឹងបានទេក្នុងឃ្លាទៅថាមេជាហេតុនិរោធសច្ចព្រះនិព្វានជាផលមិនអាចប្រើពាក្យនឹងបានទេយល់ទេអញ្ចឹងបើអត់មានមេទេអត់មានព្រះនិព្វានអត់អាចប្រើពាក្យនឹងបានទេអត់មានប្រើពាក្យព្រះនិព្វានមានដោយបរមត្តស្រេចអ្នកណារកឃើញឃើញអ្នកណារកមិនឃើញអត់យល់ឃើញទេព្រះអង្គអ្នករកឃើញណាឃើញទេរកឃើញនៅព្រះនិព្វានហ្នឹងមកអំពីព្រះអង្គរកឃើញនៅព្រះនិព្វានហ្នឹងហើយបានព្រះអង្គចាប់ស្រាវជ្រាវរកផ្លូវដើម្បីទៅកាន់ព្រះនិព្វានពីមកប្រាប់យើងណាបច្ចាំកសាងបារមីឯងសត្វលោកអើយលើដើរតាមទៅផ្លូវទៅថាគាត់ទៅក៏ទៅដល់ហើយណាគាត់មិនចាស់ណឹងបច្ចាំអរិយមេអង្គ8ហ្នឹងត្រូវដើមទីវិបស្សនាគាត់ដែរហើយវិបស្សនាហ្នឹងត្រូវដើមទីសតិប្បដ្ឋានមកអត់ទេអត់ទេគាត់អត់ទេគាត់ចាសិតនៅក្នុងពុទ្ធសាសនាយើងមាន3ក្នុងការចម្រើនជាភាវនាលោកចាត្រូវក្នុងការចម្រើនជាភាវនានឹងផ្សេងគ្នាអត់មែនអីទេ3ណាទីតែបានថាការលោកគ្រូសំឡាញ់ថាវិបស្សនានឹងក៏ត្រូវមានវិបស្សនាក៏ត្រូវមានសតិសតិថាមុនណា
អត់អត់ទេខ្ញុំកណាមដែរសិនថែងគេថាមាន3ហ្នឹងបងចាណាទី1ចម្រើននៅវិបស្សនាប្រសាទលោកខ្លះលោកអត់មានឧបនិស្ស័យខាងសមថៈទេជាងនេះនឹងគឺបានតែខាងចម្រើននៅវិបស្សនាអីទី2ចម្រើននៅសមថៈអានឹងនេះដល់ទីផ្សេងទៀតណាលោកចាចម្រើនសមថៈហើយនឹងទី3ចម្រើនសមថៈវិបស្សនាមានតែប៉ុណ្្នឹងឯងលោកចានេះជាដំណើរផ្លូវទៅកាន់ព្រះនិព្វានណាកូនចាអនេះដែលចម្រើននៅវិបស្សនាអត់មានសមថៈទេណាឃើញទេនេះចម្រើននៅវិបស្សនាមានដំណើររហូតដល់ឃើញនៅអរិយសច្ចៈទាំង4រហូតដល់អរហត្តផលនៃអ្នកចម្រើននៅវិបស្សនាណាគឺរមែងប្រព្រឹត្តទៅដើម្បីឃើញនៅអរិយសច្ចៈទាំង4រហូតដល់បានសម្រេចនៅព្រះអរហត្តផលនឹងអ្នកចម្រើននៅវិបស្សនាអត់ទេអត់មែនទេអត់មែនយ៉ាងដោយសារពីលើកមុនយើងនិយាយវាចុបោកចលោកចលងគ្នាអស់អស់អញ្ចឹងទៅមិនដឹងធ្វើម៉េចលោកម្ចាស់មិនដឹងធ្វើម៉េចក៏ប៉ុន្តែចំពោះខ្ញុំកណាវិញគឺអ្នកចម្រើនវិបស្សនាគឺវិបស្សនាហើយវិបស្សនានេះចម្រើនទៅប្រព្រឹត្តឃើញនៅអរិយសច្ចៈទាំង4រហូតដល់បានសម្រេចនៅអរហត្តផលអញ្ចឹងអអញ្ចឹងអ្នកចម្រើនសតិប្បដ្ឋានវិញអ្នកចម្រើននៅសតិប្បដ្ឋានអ្នកចម្រើននៅសតិប្បដ្ឋានព្រះអង្គចម្រើនបកសំដែងនៅសតិប្បដ្ឋាននៅណាសម័យព្រះអង្គគង់នៅផល្លាទៅញាប់អើយញាប់នឹងឃើញនៅដែនកូរ៉ូមែនទេហើយដែនកូរ៉ូរាល់ថ្ងៃនេះនៅតកសីលាណាអីតកសីលាហ្នឹងស្ថិតតំបន់ពួកអាហ្គានីស្ថានប៉ាគីស្ថានសេដុំម្ដុំហ្នឹងណាហើយចូលបានជាម្ដុំហ្នឹងវាសពោអ្នកប្រាជ្ញច្រើនហើយអ្នកខូចក៏ខ្លាំងណាស់ដែរណាតកសីលាហើយហេតុអីបានជាដែនកុរុណាដែនកុរុណា
នៅតកសិលាណាហៅថាដែនកុរកថាមកអំពីមនុស្សសម័យនោះគឺសម្មនុស្សដែលមកអំពីឧដរការោទ្វីបមិនទ្វីបយើងឯណាមកវាដល់ការោទ្វីបទាំងស្រីទាំងប្រុសក៏ពូននៅនឹងណាហើយអ្នកគេនឹងគេសបោប្រាជ្ញាណាអ្នកគ្រូសូម្បីតែសត្វទេឆាននឹងក៏មានប្រាជ្ញាខ្លាំងដែរដែរនឹងកំថាតែមនុស្សវិញឯងផងសំដែងហេតុអីបានជាផងសំដែងសតបដ្ឋានហើយមិនក៏មានផងសំដែងវិបស្សនាទៅមិនក៏មកចម្រើននៅសតបដ្ឋានយល់ហើយដៃបងប្អូនមានសម្ដែងនៅវិបស្សនាតើតើថាចម្រើននៅវិបស្សនាដឹងដល់និយាយវិបស្សនាហើយក៏ប៉ុន្តែបដិបត្តិរបស់ព្រះអង្គដែលទៅកាន់ពេលនិព្វាននោះវាមិនមានតែវិបស្សនាទេវាមានសតិបដ្ឋានអញ្ចឹងសតិបដ្ឋាននោះមិនងាយណេណាទទួលបានណាអ្នកគ្រូសម្ដែងទៅមិនមានអ្នកណាទទួលបានទេដល់តែទទួលមិនបានទេនឹងទទួលមិនបានត្រង់កន្លែងណាទទួលបានត្រង់កន្លែងតែសតិបដ្ឋាននេះវាទៀងជាមួយនឹងកាយគតាសតិនេះអូដឹងប្រភពអញ្ចឹងទេលោកអញ្ចឹងណាហើយចំពោះរឿងកាយគតាសតិតែនេះកម្មដ្ឋាននេះពួកអន្តរថៃពួកនិក្រុនប្រេពេជក់មិនចេះធ្វើទេអត់ចេះធ្វើទេរួមឃើញទេបើធ្វើកសិនធ្វើអីចេះតែបានហើយហ្នឹងតែចំពោះកាយគតាសតិនេះមួយពួកប្រេពេជក់ឬក៏ពួកអន្តរថៃអាចមកចម្រើននៅសមថៈអីអត់ចេះទេរួមឃើញទេយល់ទេនេះគ្រូណាចង់និយាយតែចង់និយាយថាសតិបដ្ឋាននឹងតបភ្ជាប់ទៅនឹងវិបស្សនាត្រូវហើយជុំកណានិយាយជាដើមដំបូងអវតៅនឹងឯងដើម្បីឲ្យលោកម្ចាស់ចាប់បានតែម្ដងទៅហើយបើដល់ហ្នឹងហើយអញ្ចឹងវាទៀតទិនជាមួយនឹងកាយគតាសតិហើយកាយគតាសតិមាន14បព្វពៈដោះកាយានុបស្សនាសតិប្បដ្ឋានមាន14បព្វពៈយល់ទេគូចាក៏ប៉ុន្តែព្រះអង្គទ្រង់សម្ដែងអំពីកាយគតាសតិណាដែលមាន14បព្វពៈណាវាចែកជា6ក្រុមវាចែកជា6ក្រុមណាលើកមុនខ្ញុំបញ្ជាក់ម្ដងហើយហៅគាត់ម្ដងហើយបព្វៈទី1គឺអីអាណាបាណបព្វៈមិនចឹងហ្នឹងបព្វៈទី2អិរិយាបថបព្វៈឈ្មោះកាយគតាសតិដល់កូនចាបព្វៈទី3ចតុសัพពជញ្ញៈបព្វៈហ
ហើយថាសម្បជញ្ញៈ4នោះហ្នឹងអបុព្វៈមួយទៀតអបដិកោលមនសិការៈបុព្វៈហ្នឹងហើយបុព្វៈមួយទៀតធាតុឬយើងថែមថាចតុធាតុមនសិការៈបុព្វៈមហាភូតរូប4ហើយទាំងអស់ហ្នឹងហៅថាកាយកតាសតិតាមប្រមាណប្រមាណនៅមួយទៀតនិវៈសិវៈបព្វៈអសប9អសប9ប៉ុណ្ណឹងប៉ុណ្ណឹងគេហៅថាកាយកតាសតិហើយនៅក្នុងកាយកតាសតិក្នុង7ក្នុង6ក្រុមហ្នឹងលោកចាព្រះបែងចែកមកថាក្រុមដែលជាឥរិយាបថបព្វៈក្រុមដែលជាអុកឥរិយាបព្វៈឥរិយាបថបព្វៈនិងចតុសម្បជញ្ញៈបព្វៈជាមួយនឹងចតុធាតុមនសិការៈបព្វៈ3នឹងជាវិបស្សនា3នឹងជាវិបស្សនាឃើញទេ3នឹងគឺជាឥរិយាបព្វៈសម្បជញ្ញៈបព្វៈនិងធាតុមនសិការៈបព្វៈនឹងជាវិបស្សនាសណ្ឋាហើយព្រះអង្គទ្រង់សម្ដែងទៀតថាអាណាបាណបព្វនេះមួយនិងបដិគោលមនសិការបព្វនេះពីរនេះជាសមថៈឃើញព្រះអង្គបែងចែកអញ្ចឹងជាសមថៈជាសមថៈហើយចំពោះអរមហានៃអ្នកគ្រូ5នៅសល់1នៅសល់អេនិវៈសៃវៈមនសិការបព្វនេះជាសមថៈផងជាវិបស្សនាផងពេលព្រះអង្គបែងចែកអញ្ចឹងអត្ថកថាលោកបែងចែកអញ្ចឹងពេលនេះអញ្ចឹងនៅក្នុងកាយកតាសតិអ្នកណាដែលអ្នកណាដែលចម្រើននៅវិបស្សនាចោលបព្វៈអេអណាបព្វៈបព្វៈនិងបដិគោលនិសការបព្វៈមែនទេយំចាចុះបើអ្នកចម្រើននៅសមថៈចោលអេណែនឹងអេយាបបពៈសម្បជញ្ញៈបពៈហើយនឹងចតុចតុធាតុមនសិការៈបពៈយល់ឬកូនចានឹងបាទចធាតុមនសិការៈបពៈនឹងដែលពិចារណាធាតុទាំង4ណា
នឹងផ្នែកខាងសមថៈក្នុងកាយកេតាសតិណាបានប៉ុណ្ណឹងបានប៉ុណ្ណឹងតែចោល2ចោល3លើកយ៉ាងខាងសមថៈណាហើយអ្នកដែលចម្រើនវិបស្សនាបានចោល2នោះកូនចាស់យល់បានទេកូនចាស់នឹងចំពោះកាយកេតាសតិឯណាអ្នកណាខាងវិបស្សនាចម្រើនវិបស្សនាទៅចូលថាអ្នកចម្រើននៅកាយាអកកាយកតាសតិអ្នកខាងសមថៈយូរនៅក្នុងនឹងឈ្មោះថាអ្នកចម្រើននៅកាយកតាសតិតែដល់តែព្រះអង្គលើកយកមកចំដែងក្នុងសតិប្បដ្ឋានយល់ឬក៏ចាណាដល់តែព្រះអង្គលើកយកកាយកតាសតិយកមកដាក់ចូលជាបុព្វៈក្នុងសតិប្បដ្ឋានយោទាំងអស់អត់មានចោលណាទេយោទាំងអស់ពួកលោកចាស្រាប់បាននេះចឹងបើយោទាំងអស់អញ្ចឹងមានទាំងសមថៈមានទាំងវិបស្សនាគុណគុណចាស្រាប់បានឡើយនឹងដែរអត់ឃើញទេដល់លយាបិរិសតបឋានកាយកេតាសតិនេះចូលនៅក្នុងកាយានុបស្សនាសតិប្បដ្ឋានទាំង14បព្វៈនោះគ្មានចោលណេណាទាំងអស់យល់ឬក៏ចាអញ្ចឹងបានសេចក្តីថាកាយកតាសតិនេះនឹងឯងដែលហៅថាកាយនឹងឯងដែលហៅថាកាយហើយហើយតែព្រះអង្គសម្ដែងថាកាយានុបស្សនាសតិនឹងបានសេចក្តីថាឃើញកាយក្នុងកាយទៅជែកគ្នានៅរាប់20 30ឆ្នាំក៏នៅតែមិនចេញទេឃើញកាយក្នុងកាយពាក្យតែក្នុងកាយនៅក្នុងទីគឺក្នុងសរីរៈយើងយល់ហើយឃើញកាយក្នុងសរីរៈណាឃើញកាយអីបើជាអនាបាណបពៈខ្យល់ដកដង្ហើមចេញដកដង្ហើមចូលជាកាយយល់ទេកូនចាឃើញទេហើយបើនិយាយនៅក្នុងអរិយបពៈពិចារណាឃើញកាយនៅក្នុងកាយគឺកាយហ្នឹងគឺសំដែងយកអរិយបពៈដល់តនេះកូនចាហើយបើថានៅក្នុងបពៈសម្បជញ្ញៈកាយហ្នឹងគឺសម្បជញ្ញៈហ្នឹងឯងគឺគេដឹងខ្លួនក្នុងការអោនក្នុងការដើរក្នុងការកលែកក្នុងការថយក្រោយក្នុងការស្លៀកពាក់អីស៊ីចុកអីទាំងអស់ហ្នឹងឲ្យយើងឃើញរបស់ទាំងអស់ហ្នឹងវានៅក្នុងសរីរៈយល់ឬកូនចាហើយឲ្យឃើញហ្នឹងឲ្យឃើញយ៉ាងម៉េចឲ្យឃើញថាវាមិនមែនជាយើងវាត្រឹមតែសក់វាត្រឹមតែឆ្អឹងវាត្រឹមតែអីអីទាំងអស់ហ្នឹងវាអត់មានអីដែលជាគ្រឿងបដិកូលហើយជារបស់សោះសូនតោទេនេះដោយបាសនាណាកូនចាអញ្ចឹងបានចំពោះកាយានុបស្សនានេះកាយានុបស្សនាសតិប្បដ្ឋាននេះគឺ
គឺអ្នកដែលចម្រើនត្រូវពិចារណាឃើញកាយដោយសតិនោះនឹងដោយបញ្ញានោះសតិក៏សំដៅយកសតិក្នុងឧបចារសមាធិអែបញ្ញាគឺជាបញ្ញាថ្នាក់វិបស្សនាដល់តោះនេះកូនចាអត់ដូចអត់ដូចចម្រើនវិបស្សនាយ៉ាងទេហើយកន្លងមកដែលយើងច្រើនស្ដាប់ណាកាយានុបស្សនាសតិប្បដ្ឋានណាបង្ហួនលើយោបពៈអីតែយោបពៈខ្យល់ដកដង្ហើមចេញចេញចូលយោអាដង្ហើមចេញចូលយើងធម្មតាដែលកំពុងដកលើនេះនេះយោដង្ហើមចេញចូលរបស់យើងដែលដកនេះណាអ្នកគ្រូដែលដកណាយោអាការប៉ះពាល់ខ្យល់ជាមួយនឹងកាយរសាទដែលជាអារម្មណ៍របស់ផោតថាពៈក្នុងកាយទ្វារវិធ័យចិត្តណាយោមកកំណត់ថាជាការចម្រើននៅកាយានុបស្សនាសតិប្បដ្ឋានអត់មែនអត់មែននេះពុទ្ធាអដែលយោផោតថាពៈអារម្មណ៍របស់កាយទ្វារវិធ័យចិត្តនេះនេះវាចូលក្នុងវិបស្សនាដែរទេណាព្រោះតេតិនមួយទ្វាយល់ទេកូនចាអីអ្នកទាំងឡាយនេះយករបស់ទាំងអស់ហ្នឹងយកមកនិយាយចូលនៅក្នុងសតិប្បដ្ឋានអត់មានសមថៈផងកូនចាអត់មានសមថៈផងអានឹងវាអត់ត្រូវណាបានអញ្ចឹងប្រគុណចាស់ស្ដាប់ពីណាពីណីមកអីអីណាតែនឹងប្រគុណចាស់ពិចារណាទៅណាលោកចាស់មានអ្នកខ្លះគេថានឹងឯងចម្រើនវិបស្សនាហើយបានអាចចម្រើនសតិប្បដ្ឋានការចម្រើនសតិប្បដ្ឋានហើយបានជាការចម្រើននៅវិបស្សនាសតិប្បដ្ឋានកើតមុនជាការវិបស្សនាកើតមុនឯងអានឹងគឺជារឿងគូនចាស់ស្ដាប់ដល់តៃអញ្ចឹងតើណាគូនចាស់ណាតែការសម្រេចប្រគុណចាស់ត្រូវកាន់យកត្រូវកាន់យករបៀបណាណាប់តោះគូនចាស់ហើយចំពោះកាយានុបស្សនាសតិប្បដ្ឋាន definition របស់វាគ្រូគឺពិចារណាឃើញកាយដែលជាខ្យល់ដកដង្ហើមចេញចូលនេះដោយសតិនោះនឹងដោយបញ្ញានោះសតិនេះជាសតិក្នុងឧបចារសមាធិយ៉ាងទៀបបំផុតហើយបញ្ញាជាបញ្ញាថ្នាក់វិបស្សនាអានឹងជាអារម្មណ៍ខ្យល់ដកដង្ហើមចេញចូលនឹងជាអារម្មណ៍របស់សមថៈហើយក៏ជាអារម្មណ៍របស់វិបស្សនាទាំងណាជាអារម្មណ៍របស់វិបស្សនាវាបាត់ខ្ចូលចេញចូលហើយវាចូលទៅក្នុងរូបធម៌នាមនាមធម៌ពោលទៅវិញយល់ទេកូនចាស់ហ្នឹងនេះនេះការចម្រើននៅសតិប្បដ្ឋានអញ្ចឹងហ្នឹងហើយអ្នកដែលកំពុងទៅចម្រើននៅយោអាណាបាណសតិកម្មដ្ឋាននឹងយោមកពិចារណារហូតដល់ឧបចារសមាធិឯកើតឡើងនេះកូនចាស់ណាឥឡូវឧបចារសមាធិ
កើតឡើងមានវេទនាដែរមានវេទនាមានវេទនាចេតសិកការរួមជាមួយដែរឃើញចាមានដែរមានវេទនាដែរណែណែមានយោឧបចារសមាធិអង្គមានអេខ្ញុំប្រាប់ហើយអង្គ5ឧបចារសមាធិអង្គ5ហ្នឹងហើយឯកាយមជ្ឈានតៈស្អីគ្រោះសង្កត់ឯកកតាឃើញទេមិនចឹងចុះជាបាតៈសុខសុខវេទនាឃើញឃើញឃើញមានវេទនាលើចឹងចាឃើញទេបើអត់មានសុខនឹងទេមកគ្រោះជាបាតៈនេះកើតហើយបើជាបាតៈនៅកើតអីមានឧបចារសមាធិមកពីណាយល់ណាកាមឆន្ទៈឯកកតាចេតសិកសង្កត់ជាបាតៈសុខអណ្ណងាយពិជាបាតៈស្អីបៃតេណងាយបៃតេនឹងបៃតេគ្រោះសង្កត់ថយមិទ្ធៈស្អីគ្រោះសង្កត់វិតកៈវិតកៈគ្រោះសង្កត់អីអឧទ្ធិចៈកុកុចៈអានេះសុខៈយល់លឹងយ៉ាងអញ្ចឹងវិជិកិឆាវិចារៈឃើញទេអង្គ5ទូសង្កត់នៅនិវរណៈធម៌5ដល់តែអង្គធម៌ទាំង5នោះសង្កត់និវរណៈធម៌ទាំង5ងើបមិនរួចបានវារេហ្វ្លិចចេញមកជាឧបចារសមាធិយល់ទេកូនចាហើយនៅក្នុងនឹងមានវេទនាដែរមានយល់ទេហើយនៅក្នុងនឹងមានចិត្តដែរមានអីនៅក្នុងនឹងមានធម៌ដែរមានយល់ហើយបើអ្នកចម្រើននៅវេទនានុបស្សនាសតិប្បដ្ឋានគេចាប់យកវេទនានឹងចេញមកទៀតមកនឹងកូនចាស់គេយកវេទនានៅក្នុងឧបចារសមាធិដែរហើយតាមពិតឧបចារសមាធិមិនមានតែប៉ុណ្ណឹងទេមិនមាន15នឹងទេមាននាមធម៌5គឺអីវេទនាឃើញទេសញ្ញាចេតនាចិត្តភាសាមែនទេកូនចាហើយមានធម៌6ទៀតមនសិការៈអធិមោខៈហើយស្អីទៀតដូចបាត់ហើយណាវិរិយៈឧបេខាឆន្ទៈរោទមនសិការៈមានច្រើនណាស់កូនចាអញ្ចឹងចង់ទីចង់សំលឹងយកវេទនាយកវេទនាយកមកពិចារណាទៅវាចូលវេទនានុបស្សនាសតិបត្តានហើយវាចង់មើលចិត្តយកចិត្តនៅក្នុងនឹងទៅមិនអញ្ចឹងគន្ធចិត្តនៅក្នុងសមថៈណាជាចិត្តានុបស្សនាសតិបត្តានហើយក្រៅពីនោះនិវរណៈធម៌អីដែលវាកើតកាលនឹងយកមកជាធម្មានុបស្សនាសតិប្បដ្ឋានមិនចឹង
អោមានរូបប្រខណ្ឌមាននាមប្រខណ្ឌមិនអញ្ចឹងអឺគឺធម្មានុបស្សនាគឺរូបប្រខណ្ឌនឹងឯងនាមប្រខណ្ឌនឹងឯងប្រខណ្ឌជាខណ្ឌបពៈនោះមិនអញ្ចឹងហើយអូឆង្កេអេណូសិសស្ថិតនៅក្នុងសមថៈណាយកបានទេចា៎អើទៅមានសមថៈវិបាសនាមិនមកអង្គុយគិតអីអញ្ចឹងបើខ្យល់ដកដង្ហើមយើងជិលយកមកខ្យល់ដកដង្ហើមយើងចូលធម្មតានឹងមែនទេមែនទេតបតើគូនចា៎ណ៎ហើយនឹងមួយទៀតចម្រើនសម្បថាវិបស្សនានឹងក៏ផ្លូវទៅកាន់ព្រះនិព្វានដែរក៏ប៉ុន្តែចម្រើនសម្បថាវិបស្សនានេះក៏អញ្ចឹងណាមិនយកនៅក្នុងកាយកបាសតិទេយកក្រៅពីនោះដូចជាអសពដកអឺដូចជាអឺកសិនដបយល់ហើយដូចជាអនុសតិដែលកុំឲ្យយល់តេតិនជាមួយនឹងកាយកេតាសតិណាណាអត់ទាំងដបទេឧសតិដូចព្រមហេរធហើយដូចជាអរូបអរូបាវចរឈានដូចនេះអាចនឹងអ្នកសមថៈនឹងជួនកាលសមថៈមានវិបស្សនានាំមុខឬក៏មានវិបស្សនាដែលមានសមថៈនាំមុខសិតតែផ្លូវទៅកាន់ព្រះនិព្វានដូចគ្នាយល់ឬក៏យ៉ាងណាហ្នឹងហើយដែលគេថាចម្រើនសតិប្បដ្ឋានមុនបានទៅចម្រើនវិបស្សនាអីអីហ្នឹងនឹងគុណគុណចាស់កាន់យកដល់ខ្លួនឯងទៅខ្ញុំទៅតែខ្ញុំកណ្ណាបញ្ញៃបញ្ជូលតែអំពីរឿងការចម្រើននៅវិបស្សនាទេបើអ្នកមានសមថៈធ្លាប់មានសមថៈយកសមថៈមករួមជាមួយនៅវិបស្សនាទៅតែកាន់ពេលនិព្វានដូចគ្នាយល់ឬចា៎ហ្នឹងឲ្យដឹងចឹងនិយាយបញ្ញៃបញ្ជូលតែពីរឿងវិបស្សនាទេអញ្ចឹងគុណចាស់ស្រាប់ហ្នឹងគុណចាស់ណាហើយការកាន់យកនៅលើគុណចាស់ខ្លួនឯងកាន់យកយ៉ាងម៉េចក៏កាន់យកទៅឲ្យទៅធ្វើបានឲ្យទៅធ្វើបានអូឧបចារសមាធិកម្មដ្ឋានអីក៏មានដល់ឧបចារសមាធិដែរឲ្យតែកម្មដ្ឋានដែលព្រះអង្គទ្រង់សម្ដែងណាយ៉ាងទៀបបំផុតគឺឧបចារសមាធិឯងទូយ៉ាងដូចជាចតុធាតតុមនសិការបពៈអីហ្នឹងយើងខំប្រឹងចម្រើនប៉ុណ្ណាបានត្រឹមតែឧបចារសមាធិឯងយល់អើដូចជាអិរិយាបពៈអិរិយាបពៈអង្គការលើកមុនបងសម្ដែងថាបានតែខាងនេះបានតែខាងនេះវិបស្ស
សុណាតែនិសមថៈក៏អាចចម្រើនបានតែសាតែសាយើងដែរជាក្រមកមែនទេមានអ្នកធ្លាប់ដែរជាក្រមដែរកែអូនការដើរជាក្រមនេះដែលទៅជាសមថៈនេះគេអត់គិតរឿងអីទេគេគិតពីរឿងជើងនេះតែមកជើងយើងនេះយល់ជើងយើងនេះវាមាន3ដំ4ដំណាក់កាគឺថាលើកមែនទេឈានលើកដាក់ចន់ឈានលើកដាក់ចន់ឈានលើកដាក់ចន់វាមាន4ដំណាក់កាលណាហើយគេអ្នកដើរនោះបើឃើញដើរនៅមាត់ស្ទឹងអីគ្មានមកចង្ក្រមបានទេដើរប៉ុណ្ណឹងគ្នាអញ្ចឹងហ៎ឈានលើកដាក់ចន់ហ៎ចាដាក់វាមិនតន់ដល់ដីនោះកូនឯងអង្គុយគិតថារឿងរឿងអេយ៉ាបបផ្ទះកូនឯងយល់អាពួកអាតតអាអេញណាអាមានដងដោយណាអង្គុយយេលើកចុះលើកឡើងហ្នឹងយល់ដូចគ្នាអញ្ចឹងតែយើងដើរដាក់ដៃឲ្យត្រឹមហើយភ្នែកយើងសម្លឹងចុះទៅនៅក្នុងផ្លូវចង្ក្រមរបស់យើងទេគ្មានមកដើរបដើងងាកមើលអញ្ចឹងមើលចុះនឹងវាគ្មានស្ងប់អីទេដល់បានកណ្ដាលនឹងកុំដើរបិទភ្នែកទៅអោដើរបិទភ្នែកអីល្មមមកអើបង្គុយបិទភ្នែកវាមានអីមានអណាស់តាដើរនេះដើរបាត់ភ្នែកនេះវាធ្ងន់លោមានដុំអេតមួយធំនៅពីមុខទៅចំពោះទៅស្លាប់នេះហើយគេដើរហ្នឹងគេដាក់ដៃអញ្ចឹងដាក់ដៃអញ្ចឹងហើយភ្នែកហ្នឹងមកជួនលឹមអញ្ចឹងទៅគេមើលតែមុខគេហើយសតិគេវាមកនៅក្នុងអាត្រង់លើកឈានលើកដាក់ចន់នេះយល់ណាអានឹងហើយទៅថ្ងៃជើងយើងនៅពេលដែលយើងលើកនៅពេលដែលយើងលើកអាមហាភូតរូបទាំង4នេះបតវ័យអបោតេជោវាយោអានេះចែកជា2ណកណាពេលឈាននឹងលើកមានន័យថាបតវ័យនិងអបោវាមានកម្លាំងស្រាលបើមិនស្រាលទេនរណាលើករួចអញ្ចឹងណាគ្រូណាដល់តែដាក់មកវិញហើយរហូតដល់ជន់ណាអានោះវាធ្ងន់ណាអបតវ័យហើយនិងអបោវាធ្ងន់ស្អីដែលវាស្រាលតែចូលនឹងវាយោអានឹងវាស្រាលបានវាដាក់ចុះវិញដល់ពេលលើកអាពីរនឹងផ្ទុយគ្នាណាគ្រូ
អបតវ័យអបោនឹងវាស្រាប់តែចូលវាយោវាមានកម្លាំងខ្លាំងបានវាលើកបានយល់ហើយដល់ដាក់ចុះវិញអានេះវាស្រាលវិញតែចូលនឹងវាវាយោវាខ្សោយវិញតែបតវ័យអបតវ័យនឹងអបោវាមានកម្លាំងខ្លាំងបានវាដាក់ចុះទៅបានហើយនេះដែលគេដើរចង្ក្រមណាសតិនឹងគេចាប់យកអាហ្នឹងគេចាប់យកអា3 4ដំណាក់កាលមិញហ្នឹងឲ្យនឹងនៅក្នុងហ្នឹងសូមបីទៅអ្នកណាដើរគៀនក៏មិនដឹងដែរវាប្រវោះវានឹងនៅត្រង់អាកលែងអាកលែងអាការៈដែលវាប៉ះហ្នឹងតែចុះនេះយើណែអេខ្ញុំមិនមែនអ្នកគ្រូចម្រើនសមថៈទេអាចចេញចូលនឹងក៏វាដូចតែគ្នាអញ្ចឹងទៅខ្ញុំក៏ណែអ្នកចម្រើនអ្នកពន្យល់អំពីរឿងវិបស្សនាតែបើសួរពីរឿងសមថៈអីនេះក៏ណែប្រាប់បន្តិចបន្តិចទៅយកទៅធ្វើខ្លួនឯងទៅធ្វើទៅរឿងហ្នឹងវានៅលើការធ្វើយកយកបានទេលោកចាណាហ្នឹងដែរដល់តែដល់តែដើរដល់តែដើរចឹងសតិដាក់តន់យូរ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 ទៅចិត្តនោះវារស់ស្ងប់តែស្អាតតែសតិនោះវាឈ្មោះទៅរកកម្មផានអញ្ចឹងវារស់ស្ងប់តែណាវាស្ងប់ស្ងប់វាកំចាត់ពួកនេះវរណធរតែណាកំចាត់នេះវរណធរបាត់អាអង្គ5នឹងងើបមកវបអាអង្គ5ហ្នឹងឯងឈ្មោះថាឧបចារសមាសមាធិដែរហើយបើសិនជាអត់មានអង្គ5ហ្នឹងទេមានមានឈ្មោះឧបចារសមាធិអីទេអត់ទេវាតើតានិវរណធរហ្នឹងឯងវាស្ងល់ស្រាប់ស្រាប់បាននេះចឹងហ្នឹងអាហ្នឹងទៅយកទៅធ្វើអត់មាននិយាយនៅលើប្រាប់អត់ធ្វើឲ្យអាចចេះបានទេតែយកទៅធ្វើនោះហើយបើយកទៅដើរនៅក្នុងផ្ទះប្រយ័ត្នធ្លាក់ចណ្ដាលផ្លូវដែលធ្វើដើរជាក្រមណាគ្រូយ៉ាងវែងបំផុត60ហាត់យ៉ាងវែងបំផុតណា60វ៉ាត់ទេ60ហាត់ផ្លូវដើរជាក្រមមេដើរម្ដងតាំងពីផ្សារផ្សារណាត់រហូតដល់ហូតដល់សាលាខេត្តអានេះគេហៅហាត់ប្រានគេមិនហៅថាដើរជាក្រមទេអានេះគេហៅហាត់ប្រានផ្សេងគ្នាដល់ប៉ុណ្្នេះចឹងនឹងនិយាយពីរឿងរឿងអត្តភាពអត្តភាពវាទៅចូលចូលកម្មដ្ឋានអស់ហ្នឹងតែហ្នឹងសាប់ឮបានដែរណោះឮអឺដឹងណាវាចិត្តដល់ម៉ោងទៅហើយគាត់តែឲ្យទៅក៏យើងទៅរំរួយដែរអ
ួរមកសួរមកសួរមកចាទុំសួរមកសួរបណ្ដោយចាអានេះដូចមានការចម្រើនវិបស្សនាលោកគ្រូការចម្រើនវិបស្សនាដោយចក្ខុវិធ័យហ្នឹងមានយោនតាមអ្នកតការៈណាតាមស្វាវិធ័យណាលោកគ្រូតាមចក្ខុទ្វារយ៉ាចក្ខុទ្វារវិធ័យហ្នឹងចក្ខុទ្វារវិធ័យហ្នឹងកើតឡើងបានដោយការតតៃឡើងសំគមឡើងដោយស្វាវត្ថុអារម្មណ៍ហ្នឹងវិធ័យចិត្តខ្ញុំចង់ដឹងវិធ័យចិត្តនេះវិធ័យចិត្តហ្នឹងបានដល់មโนទ្វារវចនៈអភិជនណាបានដល់មโนធាតចាមโนធាតហ្នឹងគឺមាន3ហ្នឹងមโนធាតហ្នឹងគឺមโนទ្វារវចនៈហើយនឹងសម្បតិចនៈ2អញ្ចឹងឯងលោកគ្រូត្រូវហើយត្រូវហើយចាមโนធាតមាន3ណាចាមានមโนទ្វារវចនៈហើយនឹងសម្បតិចនៈ2អេមโนធាត3អញ្ចទ្វារតាមចក្ខុទ្វារហ្នឹងបញ្ចទ្វារទេអាហ្នឹងគេនិយាយពីបញ្ចទ្វារវិចនៈចិត្តនិងសម្បតិចឆន្ទៈអានេះគេហៅថាមโนធាតចាចូលដល់ពេលតាមមโนទ្វារកន្លែងអាហ្នឹងគឺមិនមโนធាតហ្នឹងគឺគេផ្លាស់ចេញហើយគេផ្លាស់ចេញថាជាមโนទ្វារវចនៈចិត្តយល់ទេហើយមโนទ្វារវចនៈចិត្តនេះគេមិនហៅមโนធាតទេគេហៅមโนវិញ្ញាណធាតចាមានតែមួយទេមានតែមួយជាវ័នក៏មโนវិញ្ញាណធាតចាជាវ័ននោះមโนវិញ្ញាណធាតតែចំពោះបញ្ចទ្វារគេនិយាយ3គេនិយាយមโนធាត1គេនិយាយចក្ខុវិញ្ញាណ1នឹងមโนវិញ្ញាណធាត1គេនិយាយ3តែយើងឲ្យចាំទៅណា3នឹងស្អីខ្លះនឹងឲ្យដឹងខ្លួនយើងទៅចាហ្នឹងតែឲ្យសូមឲ្យលោកគ្រូជួយពន្យល់ធម្មតាអារម្មណ៍ដូចមโนទ្វាហ្នឹងគោវាដឹងអារម្មណ៍ទាំង6ហើយគោវាដឹងធម្មអារម្មណ៍អា1មโนទ្វាដែលតជាប់ពីបញ្ចទ្វាមួយទៀតមโนទ្វាសតតកៈមโนទ្វាវិថីសតនឹងខុសគ្នាយ៉ាងម៉េចលោកគ្រូតណ្ណវិតអំពីភ្នែកគេតអំពីភ្នែកទេណាអានឹងមโนធាតដែលជាអតីតកិណៈមโนទ្វាវិថីណាគឺមានរូបារម្មណ៍យល់ហើយមកបានដល់មកបានទៅចូលមកក្នុងសមូហកិណៈមโนទ្វាវិថីសមូហៈវាប្រមូលវាប្រមូលដែលយើងមើលឃើញដូចយើងតរមកដឹងថាផ្កានេះវាប្រមូលសម្បើមណាស់រូប
វាប្រមូលមកបានប្រមូលរួចហើយបានវាបញ្ចេញមកទៅជាចេញទៅជាអដ្ឋគិហណមនោទ្វារវិថីយល់នឹងតពីចក្ខុទ្វារវិថីចិត្តនឹងហើយដល់តែវាចូលនាមអ្នកគិហណមនោទ្វារវិថីឲ្យធ្វើឲ្យយើងដឹងថាណាអញ្ចឹងទៅណាតែតាមសេចក្តីពិតណាបំរំដឹងតែជាផ្កាហ្នឹងក្រំតែអតីតមនោទ្វារអតីតហេគិហណមនោទ្វារវិថីហ្នឹងដែលមានរូបមកជារំហ្នឹងអូរាប់រយទ្វាររាប់រយទ្វារមិនមួយមួយទេណាអាមួយមួយនេះគឺគាត់តែសង្ខេបមកដើម្បីឲ្យយល់ទេណាយល់ទេចឹងឲ្យចូលមកសមូហៈគណៈមនោទ្វារវិថីហ្នឹងរាប់រយរាប់ពាន់ទ្វារដែលប្រមូលហ្នឹងប្រមូលកាត់លឿនណាស់សិតតែរាប់រយរាប់ពាន់បំរំនឹងយើងមើលដឹងថាផ្កាកុំតែយើងរងហើយកលេសវិបដឹងលៀនបើនិយាយទ្វារវិថីរាប់ពាន់វាលឿនណាស់តែដល់តែសិតហ្នឹងឯងដែលសរុបមកគឺនិយាយមួយមួយមួយណាស់តែមិនមែនមួយទេរាប់ពាន់ទ្វារវិថីបំរំនឹងយើងដឹងថាជាទ្វារណាស់អត់ជាផ្កាណាស់យល់ទេចាណាយល់ទេតែរាប់ពាន់រាប់ម៉ឺននេះក៏ដោយយើងចាប់យកតែចក្ខុទ្វារវិថីចិត្តដែលកំពុងប្រកាសជាបច្ចុប្បន្នឬយើងចាត់យកមនោទ្វារវិថីចិត្តដែលកំពុងតែប្រកាសជាបច្ចុប្បន្នហើយគិតតាមតែព្រះអង្គប្រាប់អញ្ចឹងទៅដើម្បីអនុមានទៅតាមព្រះអង្គដែលព្រះអង្គប្រាប់គុំយើងអ្នកប្រតិបត្តិនេះទិសដៅរបស់យើងដើម្បីយើងប្រមូលទ្វារវិថីនេះកុំឲ្យនៅតែជាទ្វារវិថីឲ្យរំពីមកបានជារូបធម៌និងនាមធម៌ទិសដៅរបស់យើងប៉ុណ្ណឹងបានយើងបញ្ចេញរូបធម៌ជាសភាវៈលក្ខណៈយើងបញ្ចេញនាមធម៌ជាសភាវៈលក្ខណៈដោយបញ្ញាដែលកើតឡើងអំពីយោនិសោបញ្ញានឹងឯងដែលឈ្មោះថាវិបស្សនាអត់មាននៅតែឈ្មោះទេវាចូលដល់សភាវៈលក្ខណៈនឹងតែម្ដងយើងឯងដូចជាភ្លើងភ្លើងមានអីជាលក្ខណៈមែនហើយអាក្ដៅនឹងធ្វើម៉េចយើងដឹងថាក្ដៅណាតែលក្ខណៈនឹងគឺសភាពដឹងនឹងការប៉ះមកធ្វើឲ្យយើងដឹងក្ដៅយល់ទេចឹងធ្វើឲ្យយើងដឹងក្ដៅហើយដល់តែកិច្ចរស់របស់ភ្លើងនឹងគឺអី
កិច្ចរបស់ផ្លូវនេះគឺអីហ៎មែនអេមែនទេតែផ្លូវនោះវាមានកិច្ចនេះយើងលើកជាឧទាហរណ៍អកិច្ចរបស់ផ្លូវណាអកិច្ចរបស់ផ្លូវនោះគឺអណ្ដាតផ្លើងនោះអណ្ដាតផ្លើងនោះគឺវាទួផ្លើងនឹងឯអាដែលមានអណ្ដាតនោះយល់ទេចាតែលក្ខណៈរបស់វាគឺដែលធ្វើឲ្យយើងដឹងគឺក្តៅណាហើយយើងសភាយើងចាប់យកលក្ខណៈវានឹងឯងយ៉ាងណាសភាវាបើចាប់យកអាដែលអ្វីដែលយើងដឹងហើយដែលយើងបានប៉ះណាណែអានោះគឺជាលក្ខណៈយល់ទេចឹងអត់ដូចជារូបធម៌មានលក្ខណៈគឺធាតមិនដឹងអានឹងឯងដែលយើងត្រូវដឹងហើយនឹងបានប៉ះមកថាអានឹងវាអត់ដឹងយើងស្គាល់អានឹងឯងដែលវាជាធាតមិនដឹងណាហើយដល់តែអាការៈប្រកបដល់អាការៈប្រកបរបស់ផ្លូវនោះគឺអីមែនអាការៈប្រកបរបស់វាគឺជាអ្វីដែលបង្ហាញឲ្យដល់បញ្ញាដឹងបញ្ញាឃើញដើម្បីឲ្យអាភ្លើងនោះអាការៈប្រកបរបស់វានៅត្រង់ហើយណាអេមែនទេឃើញហើយផ្សែងឃើញយើងដូចយើងឃើញផ្សែងចេញពីចុងដងមកយើងឃើញថាកន្លែងនឹងមានឆេះអត់គឺមានភ្លើងឆេះហើយយល់ហើយលក្ខណៈរបស់សភាវៈនឹងរបៀបដូចគ្នាអញ្ចឹងជាដូចគ្នាអញ្ចឹងវាមានលក្ខណៈក្តៅដែលវាធ្វើឲ្យយើងដឹងអាស័យដោយបានប៉ះពាល់ណានៅគ្រូឲ្យប៉ះពាល់ហើយដែលវាដែលវាមានរស់របស់វាកិច្ចរបស់វាណានឹងគឺអាកិច្ចឲ្យនឹងរស់នឹងវាស្មើនឹងដែលថាអាសិក្ដីសម្បូរគ្រប់គ្រាន់របស់ផ្លើនឹងគឺត្រង់មានអណ្ដាតនឹងឯងអណ្ដាតផ្លើនឹងដាក់ផ្លើតែដល់អាការៈប្រកបរបស់វាគឺឃើញផ្សែងយើងដឹងថានឹងមានផ្លើបាត់ដែរមែនទេដល់ហេតុចិត្តរបស់វាគឺអីអានេះដែលអានេះដែលប្រកាសដុតនឹងបើអត់មានអ្នកប្រកាសដុតទេវាមានផ្លើងមកវិញណាយល់អានោះលក្ខណៈរបស់សភាវៈរូបធម៌និងនាមធម៌យើងគិតតាមរបៀបអញ្ចឹងគិតតាមរបៀបអញ្ចឹងលោកគ្រូខ្ញុំចង់ដឹងថាមនោទ្វារដែលដឹងដោយតាក់តាមបញ្ញទ្វារវាឆ្លងកាត់ឲ្យ3ដំណាក់កាលហ្នឹងអតីតប្រវាំងតមោហៈអតីតកេហណៈហើយនឹងតមោហៈកេហណៈហើយនឹងអត្ថកេហណៈ3ហ្នឹងបានដឹងជាថាអ្វីអ្វីហ្នឹងណាដល់អាសត្វផ្លាត់កៈមនោទ្វារវិថីសត្វនោះតើវាដឹងយ៉ាងម៉េចដែរតែនឹងយើងតាមមើលតើវាដូចមានអីជាអារម្មណ៍ជាងតើវាចាំយកចក្ខុប្រសាទជាអារម្មណ៍អានេះជាងតើវាកាន់យកសកម្មរូបដូចជីវិតអីមកជាអារម្មណ៍ឬក៏
ភេទប្រុសភេទស្រីអីមកជាអារម្មណ៍អានោះវាសង្ឃមមិនសង្ឃមរូបអជួនកាលវាកាន់យកចិត្តមកជាអារម្មណ៍ដែលយើងនឹកគិតខំពីថ្ងៃមុនអីហ្នឹងអានោះវាមានចិត្តមកជាអារម្មណ៍អានោះមនោទវាទៅព្រោះបើជាធម្មារម្មណ៍របស់មនោទវាហើយជួនកាលវាកាន់យកបញ្ញត្តិមកជាអារម្មណ៍លើកលែងទៅយកព្រះនិព្វានកុំឲ្យនិយាយអាព្រះនិព្វានជាអារម្មណ៍បានបញ្ញត្តិអត់បានទេលោកគ្រូអត់បានទេព្រោះបាសនាអត់មានយកព្រះនិព្វានមកជាអារម្មណ៍បានទេអោអោជួនកាលវាយកទោសៈមកជាអារម្មណ៍ពេញងាយមិនខឹងទៅយើអានោះតាមមនោទ្វារហ្នឹងចាជាសតកមនោទ្វារវិថីចិត្តអញ្ចឹងបញ្ញទ្វាអមថារូបារោមនឹងវាកឡង3ហ្នឹងបាត់ដឹងអញ្ចឹងឯងលោកគ្រូនេះរូបារោមអញ្ចឹងណាមានអតីតកេអណៈតមោហកេអណៈហើយនឹងអដ្ឋកេអណៈចាដល់ពេលធម្មិរោគឺជាអារម្មណ៍របស់មនោទ្វាសត្វចានឹងចឹងប៉ុន្តែពីរនឹងអត់ដូចគ្នាទេអឺខុសគ្នាបន្តិចបន្តួចលិខុសគ្នាបន្តិចបន្តួចតាមបញ្ញទ្វាតាមមនោទ្វាខុសគ្នាបន្តិចទូជារឿងអារម្មណ៍តែប៉ុណ្ណឹងឯងចាតើតើចាព្រមមនោទ្វាទៅតពីបញ្ញទ្វាវាយកអារម្មណ៍រូបសម្លេងក្លិនរសផលតពៈតាមពីបញ្ញទ្វាមកហើយក៏សមូហៈអេអេអញ្ចឹងតើតែចំពោះអសតកមនោធ្វើរិវិធ័យវាមានធម្មារម្មណ៍មកជាអារម្មណ៍ណាមួយប៉ុន្តែខុសគ្នាបន្តិចប៉ុណ្ណឹងណាហ្នឹងដល់ទៅក៏ប៉ុណ្ណឹងអញ្ជើញទៅផ្ទះទៅណាអាដមោទិនីទោអណាដែលខ្ញុំព្រះណាធ្វើឲ្យព្រះផ្លត់ហើយក្នុងព្រះពុទ្ធណាព្រះធម៌ព្រះសង្ឃទោព្រះពុទ្ធណាព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោនោដល់ខ្ញុំទីទាំងបុព្វញ្ញាមេត្តាបិទោណាយេតៃណាហោតោសកិតាហោតោញេតយោតុងតាចេនេតោខាបយាបតាចេនេភិយាសកបតាចេនេហោរសាពេបេបាណេណោយ៉ាងកេញចកុសលកម្មង កតាពង្គរិយាង មេមេកាយេន សកតាង កតាង យេសាតា សញ្ញិណោ អាធិយេ ចសាតា អសញ្ញិណោ កតាង បញ្ញបលាង មៃហង្សាពេ ភវន្តតេ យេតាង កតាង សវិតិតាង កេណាង បញ្ញបលាង មយេ យេរសាតរជានន្វាកន្ធវានវេតយងសាពេលោកំហិយេសាតាជីវន្តាហារហេតកាមនុញ្ញងតាពេលផាន់ទមិមេចេតសាទេនិព្វានទេវេណោឥទ្យំបច្ចយោហតោសូមអនុមោទនី